តពតងនឹងដំណឹងអំពីការរកឃើញឆ្អឹងไดណូស័រដំបងនៅនៅក្នុងប្រាសាទរាជ្យនៃកម្ពុជារបស់យើងចាដែលលោកដាដាមរដ្ឋមន្ត្រីក្រសួងបកឋានសាយសម្អាលនៅលើទំព័រ Facebook ផ្លូវការនៅថ្ងៃម្សិលមិញនេះក៏បានមកខុសហើយយើងឃើញថាមានសារព័ត៌មានយកមកធ្វើការផ្សព្វផ្សាយបន្តបាទច្រើនវាជាដំណឹងមួយល្អសម្រាប់វិស័យនេះបាទនៅក្នុងប្រាសាទរាជ្យនៃកម្ពុជារបស់យើងពីព្រោះថាបើនិយាយពីរឿងឆ្អឹងไดណូស័រនេះគឺ អើកន្លងមកយើងទទួលដំណឹងថារកឃើញនៅលើដីគេចាបាទនៅលើដីនៅស្រុកគេប៉ុន្តែឥឡូវនេះយើងទទួលដំណឹងថារកឃើញនៅស្រុកយើងដែរអញ្ចឹងដ াইনোস ័រនេះវាអាចស្ថិតនៅក្របកលែងនឹងឯងបាទនៅកម្ពុជាក៏អាចមានប៉ុន្តែចំពោះរឿងនេះគឺមន្ត្រីជំនាញក៏នឹងទៅចុះស្ដារជ្រាវលម្អិតបន្ថែមទៀតបាទនៅតំបន់ជុំវិញនោះទៀតបាទក្រោយរកឃើញ fossil ដែលគេរកឃើញនៅខាងខេត្តកោះកុងថាជាឆ្អឹងដ াইনোস ័រនោះ ফসিল ឆ្អឹងដែលត្រូវបានរកឃើញនៅតំបន់ការពារធម្មជាតិប្រទេសកម្ពុជានៅកោះប៉ោជាប់នឹងដែនជំរកសัตว์ព្រៃតាតៃខុំបាក់ខ្លងស្រុកមណ្ឌលសីមាខេត្តកោះកុងគឺជា ফসিল ឆ្អឹងដ াইনোস ័រពិតបាទគឺបជាកថាពិតហើយគណៈក្រុមជំនាញមកពីបរទេសនឹងកម្ពុជាបានចុះទៅពិនិត្យនិងសិក្សាលុបិដ្ឋនៅតំបន់នោះនៅតំបន់ជួវិញថែមទៀតនៅក្នុងខែវិជ្ជាការខាងមុខដើម្បីប្រមូលព័ត៌មានបន្ថែម នេះបានយោងតាមឯកធម្ម नेते ពត្រារលិកាធិការនឹងជាអ្នកនំពាកក្រសួងបរិស្ថានបញ្ជាប្រាប់នៅថ្ងៃទី27ខែតុលាឆ្នាំ2022។ឯកបានបញ្ជាក់ថា fossil ឆ្អឹងไดโนเสាគឺត្រូវបានរកឃើញតាំងពីចុងឆ្នាំ2021កន្លងទៅប៉ុន្តែมันទាន់ផ្សព្វផ្សាយជាសាធរណៈដោយសារចាំបាច់ត្រូវធ្វើការវិដម្លៃនឹងបញ្ជាក់ឲ្យបានច្បាស់ប៉ុន្តែបន្ទាប់ពីបានបន្ទាប់ពីអ្នកជំនាញបានសិក្សាទៅគឺបញ្ជាក់ថា fossil ដែលសង្ស័យជា fossil ឆ្អឹងไดโนเสានេះគឺពិតជាដៃបាទ fossil ឆ្អឹងបាទដោយរបស់ไดโนเสាពិតមែនហើយតាមរយៈការរកឃើញ fossil ឆ្អឹងไดโนเสានេះគឺផ្ដល់ព័ត៌មានជាច្រើនពិសេសតកតនឹងប្រវត្តិនៃការក่อការទឹកដីប្រភពនៃតំបន់ពះពួនไดโนเสាជាដើម បាទហ្វូស៊ីលដែលជាឆ្អឹងដ াইনোস ័រហ្នឹងគឺមន្ត្រីជំនាញនៃក្រសួងបរតានរបស់យើងខាងផ្នែកប្រតិកភ័ណ្ឌបានសិក្សាស្រាវជ្រាវឃើញហើយរកឃើញនៅក្នុងខេត្តកោះកុងហើយការរកឃើញនេះគឺតាំងតែពីចុងឆ្នាំ2021ក៏ប៉ុន្តែយើងមិនទាន់បានផ្សព្វផ្សាយជាសាធារណៈដោយសារតែចាំបាច់ត្រូវធ្វើការវិយតម្លៃហើយនឹងបញ្ជាក់ឲ្យបានច្បាស់ ហើយថ្មីថ្មីនេះគឺអ្នកជំនាញបានបញ្ជាក់ថា fossil នេះគឺពិតជា fossil ឆ្អឹងសត្វไดโนเสาร์ពិតប្រកបមែនបាទហើយក្រម ಮಂತ್ರಿ ក្រសួងបរតានក៏ដូចជា ಮಂತ್ರಿ ជំនាញមកពីក្រៅប្រទេសហ្នឹងគឺគាត់នឹងចុះទៅធ្វើការពិនិត្យស្រាវជ្រាវបន្ថែមទៀតប្រមូលព័ត៌មានបន្ថែមទៀតនៅក្នុងអំឡុងខែវិច្ឆិកាខាងមុខដើម្បី សិក្សាអយបានស៊ីจําរើពពាន់ជាមួយនឹង fossil ឆ្អឹងដែលជាឆ្អឹងសត្វไดโนซอร์នេះបាទហើយយើងយល់ថា fossil នេះគឺនឹងផ្ដាល់នៅព័រមៀនជាច្រើនបាទជាពិសេសគឺតកតងជាមួយនឹងប្រវត្តិនៃការកកកើតទឹកដីហើយនឹងប្រភពនៃតំបន់ទាំងអស់ហ្នឹងបាទដែលពពាន់ជាមួយនឹងប្រវត្តិនៃសត្វ dinosaur ដែលបានដាច់ផុតពូជទៅហើយរອບលានឆ្នាំមកហើយហើយអ្វីដែលយើងនឹងធ្វើកិច្ចការងារបន្តគឺថែរក្សានៅកន្លែងតំបន់ហ្នឹងការពារតំបន់ហ្នឹងដើម្បីកុំឲ្យមានការប៉ះពាល់ផ្សេងផ្សេងបាទដើម្បីឲ្យអ្នកជំនាញធ្វើការសិក្សាស្ដាយជ្រាវបន្តថែមទៀតហើយយើងរំពឹងថាកន្លែងទីតាំងហ្នឹងនឹងផ្ដាល់នៅ ការតកទៀញបន្ថែមសម្រាប់បងប្អូនប្រជាពលរដ្ឋដែលចង់ទៅឃើញកន្លែងទីតាំងនឹងដែលជាតំបន់មាន fossil ឆ្អឹងไดโนเสาร์បាទនេះគឺជាការបញ្ជាក់បន្ថែមអញ្ចឹងតាមកាពិតរកឃើញតាំងពីចុងឆ្នាំ2021ទើបតែមានការផ្សព្វផ្សាយពីនេះដោយសារតែទើបខាងជំនាញលោកទើបតែបានបញ្ជាក់ថាវាពិតជាឆ្អឹងไดโนเสาร์ពិតមែន